ឯកឧត្តមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបន្តធ្វើជាប្រធានសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាអាណត្តិថ្មីឆ្នាំ2019-2023មួយអាណត្តិទៀតហើយបន្តពីទទួលបានការគាំទ្រ 100% ពីសមាជិកក្នុងអង្គមហាសន្និបាតបញ្ចប់អាណត្តិទី5ឆ្នាំ2015-2019នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាកាលពីម្សិលមិញឆ្លៀននៅក្នុងឱកាសនោះឯកឧត្តមក៏បានវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងនៅក្នុងអាណត្តិចាស់បើទោះបីជាកីឡាកាយសម្ព័ន្ធមិនសូវមានប្រជាប្រិយភាពដោយកីឡាមួយចំនួនដែលសមាជិកក៏ដូចជាកីឡាករកីឡាករនីបានខិតខំអស់ពីកម្លាំងកាយចិត្តក្នុងការវឹកហាត់និងប្រកួតប្រជែងទាំងថ្នាក់ជាតិនិងអន្តរជាតិសម្ដៅឆ្ពោះទៅរកវឌ្ឍនភាពនិងភាពរីកចម្រើននាថ្ងៃអនាគតបន្ថែមលើនេះប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានស្នើទៅដល់ថ្នាក់ដឹកនាំនិងសមាជិកដែលជាក្បាលម៉ាស៊ីនសហព័ន្ធអាណត្តិថ្មីត្រូវពួតដៃគ្នាពង្រឹងសកម្មភាពនិងការងារឲ្យបានកាន់តែខ្លាំងដោយច្បាប់យកផែនការមេស៊ីហ្គេមឆ្នាំ2023មកអនុវត្តដើម្បីឈានទៅសម្រេចគោលដៅធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះដែលនៅសល់រយៈពេលជាង3ឆ្នាំខាងមុខលោកណយផាណាអគ្គលេខាធិការសហព័ន្ធបានបញ្ជាក់ថាសម្រាប់អាណត្តិថ្មីសហព័ន្ធបានដាក់ចេញនៅទិសដៅសកម្មភាពសំខាន់ៗមួយចំនួនដូចជាការបណ្ដុះបណ្ដាលមន្ត្រីរដ្ឋបាលមន្ត្រីបច្ចេកទេសថ្នាក់មូលដ្ឋានគ្រូបង្វឹកកម្រិត1និងគ្រូបង្វឹកកម្រិត2ចៅក្រមកម្រិតថ្នាក់ជាតិដើម្បីរៀបចំខ្លួនធ្វើជាម្ចាស់ផ្ទះស៊ីហ្គេម2023រៀបចំកម្មវិធីបោះជំរំយ៉ាងតិចម្ដងនៅក្នុងមួយឆ្នាំដើម្បីពង្រឹងសមត្ថភាពបច្ចេកទេសរបស់កីឡាករកីឡាករនីក៏ដូចជាពិនិត្យលើការងារបច្ចេកទេសជំនាញដើម្បីមានភាពច្បាស់លាស់ក្នុងការស្វែងរកឧត្តមភាពជាតិកិត្តិយសជាតិនាឆ្នាំ2023ផងដែរសូមបញ្ជាក់ដែរថាជាលទ្ធផលនៅក្នុងអង្គមហាសន្និបាតសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាបញ្ចប់អាណត្តិចាស់ចូលអាណត្តិថ្មីសម្រាប់សមាជិកថ្នាក់ដឹកនាំសមាជិកប្រតិបត្តិរបស់សហព័ន្ធមាន9រូបរួមមានឯកឧត្តមថងខុនជាប្រធានលោកអុកញ៉ាសុកហុងជាអនុប្រធានលោកណយផាណាជាអគ្គលេខាធិការលោកមាសារ៉េតជាអគ្គលេខាធិការរងនិងលោកខៀវចិនដាជាអគ្គហិរញ្ញិកព្រមទាំងសមាជិក4រូបគឺអ្នកស្រីដួងសម័យអ្នកស្រីពេជ្រយូលោកជុំរ៉ាទីនិងលោកអៀមវ៉ាងដុល